ចិនស្រឡាញ់បងទៅបងសើមួយមួយកុំព្រួយណាក៏បន្លំកើនេះដល់មកមិនមែនកើចាស់ទេស្នាកើនេះជាស្ដីមានរកកញ្ឆេអោមាសនាសុងចិនស្រឡាញ់បងទៅស្កើបងស្កើអាម៉ៅតិចតាអូអញ្ចឹងទេបងThank you.
ៀងសូសាប់ណាសំនៀងចម្រៀងច្រៀងខ្លែងទុកខាសឹកសួរគួចធូអង្គមកគូស្នេហាអើយអានិតអំណាចិនចៅសង្សារអង្គនេះចាឲ្យចិត្តអត់ណាសូមេឃអើយកុំភ្លៀងចាំស្ដាប់ចម្រៀងព្រាត់អូអើយអើយកុំធ្ងោអាសូដល់គូកំអើយអង្គនេះចាក៏ឆ្លើយចម្លើយសោកសៅថាឲ្យខ្ញុំនៅចាំភ្លើមកចាស់ស្មាគន់ឡងហួច្រានរដូវមិនឃើញយ៉ាងណែព្រួយសានព្រួយព្រួយព្រោះក្តីស្នាអង្គនេះចាក៏ចិនរងចាំក៏អើយកុំធ្ងោនាំឲ្យខ្ញុំមកត្រៀមក្រំភ្លៀងអើយអើយភ្លៀងជោគជោមអសូរគូកម្មខ្ញុំអើយthank you
างมิ้งขาวจังปั๊บใส่กระบั้นทำอย่างมิ้งลิปเปอร์อาจารย์คือฮาแต่เกลหอบไปตัวเจ๊มองยายเปล่าไปป้าจันทร์ควักใดมันใจดีบ่มาจองร้องเพลงจำมาบ้านบ่าวโปรเจ็ดแซ่บโดนใจขลวนเข้าเกขออายเย่เย่สังเตสซาซาขาวจังปั๊บใส่กระบั้นทำอย่างมิ้งขาวจังปั๊บใส่กระบั้นทำอย่างมิ้งนี่เป้อาจารย์คือฮาเต็กเกอร์หอบไปตัวเจ๊มองยายทั่วไปบ้าสันขวาประดีมันใจดีบ่ถ้าจะร้องประดีจะมาบานWe'll be right back.
ពុកម៉ែធ្វើយ៉ាងនឹងចូលទៅដណ្ដឹងគុណគេយកខ្ញុំទៅសំញែឲ្យគេគួយគន់ពីនឹងអៀននេះសានហៅអៀនមិនហ៊ានទៅអង្គុយជិតម៉ែក្មេងពីនឹងចម្រិតតែងដល់សួរថាមើលមុខមើលដៃជើងឲ្យក្រោកចូលឡើងអង្វិលសួរថាស្លូតឬខើតើបានរៀនសូត្រដល់ណាឲ្យឆ្លើយថាម៉េចដេញដោលចូលប្រើសាលាឲ្យចែងវិជាគេចាំលបដាប់សំនៀងបើថាឯងអៀនហើយចុះមកដេញឡើយវាចង់រៃបាក់តែបែកកែវចាយឲ្យគេសាយថាអាយដឹកអៀនអន់ហើយស្ដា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 យណាស់ខ្ញុំត្រាប់តែដល់ពេលបាយមកហូបចង់ឡាយរៀបរៀបការខំរៀបរឹកយ៉ាងណាដើម្បីឲ្យបានសំរុំនឹងហូបឈ្ងុយឆ្ងាញ់រវល់តែធ្វើរុំទុំមានណឹងតែរូបខ្ញុំមិនហ៊ានលុបលន់នឹងគេទៅសុំញ៉ែឲ្យគេគួយគុណពីនឹងអៀននេះហៅអៀនមិនហ៊ានទៅអង្គុយចិត្តម៉ែក្មេងមានកំណត់ចម្រិតដេញដោលសួរថាមើលមុខមើលដៃជើងឲ្យក្រោកឈរឡើងបង្វិលសួរថាស្លូតឬខើតើបានរៀនសូត្រដល់ណាឲ្យឆ្លើយថាម៉េចដេញដោលដូចឡើងសាលាឲ្យឯងវាចាគេចាំលបដាប់សំនៀងបើថាឯងអៀនហើយចាំមកដេកឡាយវាមិនចង់រៃលុបបាំងកែវបែកចាច់ឲ្យគេសើចអាយអាយនឹកអៀនអន់ស្ដាយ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 ណាស់រូបខ្ញុំស្រាប់តែដល់ពេលបាយមកហូបចង់ឡាយរៀបរៀបត្រាខំរៀបរឹកយ៉ាងណាដើម្បីឲ្យបានសំរុំក្លិនមកហូបឈ្ងុយឆ្ងាញ់រវល់តែធ្វើរុំទុំគេណាស់អីតែរូបខ្ញុំមិនហ៊ានលុបលន់
្រួលខ្លួនណែដាច់ចោលក្លាប់ហើយខ្ញុំត្រង់ចូលកាន់តែព្រមព្រមព្រមពេញក្នុងខ្លួនខ្ញុំចង់តែរុនពេកទៅពួនទៅពួនទៅពួនឲ្យបានសំណាយកដៃយ៉ាងនឹងអង្គគេ
ៀតត្រូវទៀមមួយដៃជីកាច់មែនត្រីសម័យថ្មីមិនមែនហើយប្រោនឹងគេមិនចៃចុះតើអូនត្រីត្រូវការយ៉ាងណាតែតែវេលានឹងឡានណាទៅដែរអីដល់រងណាI'm not afraid.
ងបាយរុំដំដងមកអាយក៏គួយប្រងាយមកជិនបងមកលោកនិយាយកាយបងបោះឲ្យលហើយមើលឲ្យងអើយចាំតាមកឯខំតែត្រួយមិនដេកទៅអើយខ្ញុំលេងមួលទៅមើលឲ្យវវខ្ញុំមិនខ្ចីណៃអត់ទុយក៏មិនដកងអងអងដាក់មកច្រើនទេមួយជាយ៉ាងម៉េចបានជាក្តេចមួលទៅបងyou
ានពោះគូឡាមទៅកាប់តាជ្រលឹងនេះចំបងណាប្រលឹងគឺហាយ៉ាងនឹងយ៉ាងនឹងនេះណាសងអូនត្រូវខ្យល់ផាត់ផាយសងអូនសាយម្លេះគូគូអូនអត់ខាតទៀតគេខាតទូចនេះណែគេជាដែលកាពតាសង្ហាអស្ចារ្យណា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 តាមមានឡានស្បីយ៉ាងនេះពីលីកំសាន្តចិនដាប្រកាសចាយតាមព្រះកាព្រះកាយ៉ាងណាស្វាគេអើងអហំ
ันរីយំអត់ហើយណា